ក្រសួងសាធារណការនិងសហគមន៍ជាតិចិនបានបើកសមីប្រជុំឆ្នាំសភាប្រជាជនជាតិចិនបានបើកសមីប្រជុំជាផ្លូវការ ប្រតិជនបានបើកកិច្ចប្រជុំសភាប្រជាជនជាតិ NPC ប្រចាំឆ្នាំរបស់ខ្លួននាថ្ងៃអង្គារនៅឯមហាសាប្រជាជនក្នុងទីក្រុងប៉េកាំងដែលមានការចូលរួមពីលោកស៊ីជីនពីងនិងមេដឹកនាំចិនផ្សេងៗទៀតខណៈនាយករដ្ឋមន្ត្រីលីឈៀងជាអ្នកថ្លែងអំពីរបាយការណ៍ការងាររបស់រដ្ឋាភិបាល ក្នុងកិច្ចប្រជុំនោះដោះលោកថ្នប់អេឡានីលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសនៃកំសាន្តយ៉ាងសម្បូរបែបក្នុងកិច្ចប្រជុំនោះសមាជិកសភាបានពិនិត្យរបាយការណ៍របស់ក្រុមប្រឹក្សារដ្ឋស្ដីពីការអនុវត្តផែនការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិឆ្នាំ2023និងលើសេចក្តីព្រៀងផែនការឆ្នាំ2024ក៏ដូចជាសេចក្តីព្រៀងផែនការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិនៅឆ្នាំ2024 បងបញ្ចូលនឹងការពិនិត្យរបាយការណ៍ពីក្រុមប្រឹក្សារដ្ឋស្ដីពីការអនុវត្តថាវិការកណ្ដាលនិងមូលដ្ឋានសម្រាប់ឆ្នាំ2023និងលើសេចក្តីព្រៀងថាវិការកណ្ដាលនិងមូលដ្ឋានសម្រាប់ឆ្នាំ2024គូបញ្ជាក់ផងដែរថាសមាជិកអាជីវេតិកាដើម្បីស្នើនឹងពិភាក្សាយោបល់តំណាងរាស្ត្រជិត3000នាក់ត្រូវបានជ្រើសរើសឲ្យតំណាងក្រុមផ្សេងៗចាប់ពីមន្ត្រីរដ្ឋាភិបាលនិងសមាជិកគណៈបករហូតដល់កសិករនិងកម្មករចំណាក់ស្រុក ប៉ុន្តែលោកអាល់ហ្វ្រេដវូសអ្នកជំនាញខាងអភិបាលកិច្ចក្នុងប្រទេសចិនជឿថាទួនាទីនេះត្រូវបានលុបចោលដោយការបង្រួបបង្រួមអំណាចក្រោមការដឹកនាំរបស់មេដឹកនាំចិនលោកស៊ីជីនពីងវិញផងដែរ